បាទអញ្ចឹង 病 គឺជាពាក្យមួយដែលលក្ខណៈពាក្យរបស់វាគឺជាគុណកិរិយាដែលយើងអាសាប្រើមានអាសាប្រើគឺប្រើជាមួយនឹងពូឬក៏មីណា OK ជាទូទៅគឺយើងប្រើ 病 ហ្នឹងនៅពីខាងមុខកិរិយាសព្ទពីរហ្នឹងបាទកិរិយាសព្ទមិនសុទ្ធទៅមិនកិរិយាសព្ទទេគឺជាពាក្យបដិសេធបាទគឺយើងប្រើនៅពីខាងមុខពាក្យបដិសេធពុឬក៏មីហ្នឹងអីប្រើដើម្បីសង្កត់ន័យឲ្យការបដិសេធហ្នឹងឲ្យវាខ្លាំងជាងមុនបាទហើយទូទៅគឺយើងប្រើប្រាស់ពីនៅក្នុងប្រយោគគឺដើម្បីចង្អុលបង្ហាញអំពីការផ្លាស់ប្ដូរន័យណាផ្លាស់ប្ដូរន័យនៃបដិសេធហើយយើងបញ្យល់អំពីហេតុផលឬក៏គំនិតដែលកើតឡើងជាក់ស្ដែងនិយាយរួមគឺយើងនិយាយពាក្យ 病 ហ្នឹងនៅគណៈដែលយើងចង់បដិសេធទៅលើគំនិតណាម្នាក់ដែលមិនត្រឹមត្រូវហើយយើងលើកហេតុផលមកបញ្យល់គេបញ្ជាក់វិញបន្ថែមណា OK អញ្ចឹង 病 ហ្នឹងនិយាយរួមទៅគឺវាមិនមានន័យថាម៉េចទេគឺគ្រាន់តែប្រើវាដើម្បីសង្កត់ន័យហ្នឹងហើយសួរថាបើអត់ប្រើ 病 ហ្នឹងបានអត់អត់ប្រើក៏បានដែរគ្រាន់ថាក្នុងមេរៀនរបស់យើងគេចង់បន្ថែមមកពីការប្រាស់ប្រាស់របស់យើងឲ្យវាកាន់តែទូលំទូលាយបន្ថែមទៀតហើយដឹងអំពីតួនាទីនៃពាក្យរបស់យើងបន្ថែមទៀត OK អញ្ចឹងតោះឥឡូវយើងទៅមើលឧទាហរណ៍ទាក់ទងជាមួយនឹង 病 ទាំងអស់គ្នាបាទស៊ីមេចូលដាច់ពីខាងអញគេនឹងមិនចឹងអូមកពីអ៊ីនធឺណិតមែនតើដឹងពីខាង听到吗？听到老师。 អញហើយមិញតិចដាច់ពីកាលចាំឡើងសឺឃើញជាន់វិញឆ្ងល់ អឺមាញ់ដូរទូរស័ព្ទ老師 អដូរទូរស័ព្ទណា OK អញ្ចឹងដល់ត្រឡប់មកវិញគឺតកតងជាមួយនឹងការប្រើប្រាស់ 病 របស់យើងគឺថាពាក្យរបស់វាជាគុណកិរិយាប្រើនៅពីខាងមុខពាក្យបដិសេធដូចជាពុឬក៏មីណាប្រើពីខាងមុខហ្នឹងដើម្បីសង្កត់ន័យឲ្យវាខ្លាំងជាងមុនហើយជាទូទៅយើងប្រើដើម្បីចង្អុលបង្ហាញអំពីការផ្លាស់ប្ដូរអត្ថន័យនៃប្រយោគរបស់យើងហ្នឹងហើយការប្រើរបស់យើងហ្នឹងគឺចង្អុលបង្ហាញអំពីការបដិសេធទៅលើអត្ថន័យណាដែលវាមិនពិតដែលវាមិនត្រឹមត្រូវដូចគេនិយាយដូចគេថាហើយយើងបង្ហាញអំពីហេតុផលសម្រាប់ជាក់ស្ដែងពិតប្រាកដមួយវិញណា OK អញ្ចឹងជាទូទៅ 病 ហ្នឹងគឺប្រើភ្ជាប់ជាមួយនឹងពាក្យពុឬក៏មីនឹងតែម្ដងបាទ OK តោះឥឡូវយើងទៅមើលឧទាហរណ៍ទី1បាទតកតងជាមួយនឹង病 របស់យើងបាទឧទាហរណ៍ទី1គេថា其实大不到人们将来做什么工作可能和上学学的专业并没有太大关系បាទគេថាជាទូទៅអឺសំទោសតាមពិតទៅបាទអឺការងារដែលមនុស្សយើងធ្វើនៅថ្ងៃអនាគតបាទប្រហែលជាមិនសូវមានពាក់ព័ន្ធខ្លាំងទៅនឹងជំនាញដែលបានរៀននៅសាលាទេបាទតាមពិតទៅបាទការងារដែលយើងធ្វើនៅថ្ងៃអនាគតប្រហែលជាមិនសូវពាក់ព័ន្ធខ្លាំងបាទជាមួយនឹងមុខជំនាញដែលយើងបានរៀននៅសាលានោះទេអញ្ចឹងអ្វីដែលគេចង់បង្ហាញនេះគេចង់បង្ហាញអំពីភាពពិតជាក់ស្ដែងបាទភាពពិតជាក់ស្ដែងមួយដែលមនុស្សបច្ចុប្បន្នយើងជួបប្រទះឬក៏ក្នុងការងាររបស់យើងសប្តាហ៍ថ្ងៃនេះជួបប្រទះជួនកាលអ្នកខ្លះរៀនអឺអីគេរៀនគ្រប់គ្រងទៅធ្វើអីគេទៅធ្វើផ្នែកគណនេយ្យអញ្ចឹងទៅរៀនគណនេយ្យស្រាប់ទៅធ្វើ CO អញ្ចឹងទៅបាទអញ្ចឹងអាហ្នឹងគឺជាភាពពិតដែលយើងជួបជាក់ស្ដែងបាទមិនដូចជាប៉ុន្តែវាមានដែរគ្រាន់ថាវាមិនអញ្ចឹងទាំងអស់ទេណាប៉ុន្តែជាទូទៅគឺឃើញអញ្ចឹងច្រើនព្រោះបច្ចុប្បន្នគឺមនុស្សយើងអាចផ្ដោតតែទៅលើជំនាញរបស់យើងទេឲ្យតែរកប្រាក់ចំណូលបានគឺយើងធ្វើតាមអ្វីដែលយើងបត់បែនតាមគេហៅថាជីវិតប្រចាំថ្ងៃណា OK អញ្ចឹងយើងមើលទីតាំងរបស់ 病 ណាគេ 病 របស់វាយើង 病 របស់យើងគឺយើងប្រើនៅពីខាងមុខ没有បាទ ឥឡូវយើងមើលទី2បាទទី2នេះគឺមាននៅក្នុងមេរៀនសន្ទនារបស់យើងស្រាប់ទេណា OK តោះឥឡូវអឺស៊ីមេតមើលស៊ីមេតអានអាប្រយោគទី2មើលបង 我原来以为做生意很简单，后来才发现其实并不容易。ខ្ញុំដើមឡើយស្មានថាការធ្វើអាជីវកម្មវាជារឿងធម្មតាក្រោយមកទៅយល់ថាវាមិនងាយស្រួលនោះទេ បាទ OK អញ្ចឹងក្នុងប្រយោគទី2នេះគឺយើងឃើញទីតាំងឈររបស់វា គឺយើងប្រើនៅពីខាងមុខពាក្យពុអញ្ចឹងគេបង្ហាញទាក់ទងជាមួយនឹងការធ្វើអាជីវកម្មនៅពេលបច្ចុប្បន្នណាអញ្ចឹងគេគិតថាស្រួលទេប៉ុន្តែវាមិនស្រួលចាប៉ុន្តែហ្នឹងគេបង្ហាញអំពីនៃបដិសេធដែរបាទតោះឥឡូវយើងមើលទី3មើលសុជីជួអានទី3មើលមើល 根据调查，人每天晚上最少应该睡7个小时，但是这并不适合每一个人。យោងទៅតាមការសង្កេតមើលទៅមនុស្សម្នាក់ម្នាក់រាល់ថ្ងៃចូលគេងយ៉ាងតិចក៏តែ7ម៉ោងប៉ុន្តែអីគេរ ប៉ុន្តែបែបនេះគឺមិន មិនស័ក្តិសមទេ បាទប៉ុន្តែបែបនេះគឺមិនស័ក្តិសមសម្រាប់មនុស្សគ្រប់រូបនោះទេឬក៏មិនមែនមនុស្សគ្រប់រូបត្រូវតែធ្វើអញ្ចឹងអស់ទេក្នុងន័យហ្នឹងណាបាទអញ្ចឹងឥឡូវយើងមើលពីទួនាទីរបស់ទីតាំងរបស់ពីងវិញគឺពីងនេះគឺយើងប្រើភ្ជាប់ជាមួយនឹងពូកអញ្ចឹងអ្វីដែលគេចង់និយាយហ្នឹងគឺគោលការណ៍របស់គេមួយគឺត្រូវតែគេយ៉ាងតិចឲ្យបាន7ម៉ោងបាទប៉ុន្តែជាក់ស្ដែងហ្នឹងហើយអ្នកខ្លះក៏មិនតម្បាច់តម្រូវឲ្យត្រូវតែគេងបានគ្រប់7ម៉ោងដែរអាចគេង6ម៉ោង5ម៉ោងអីតាមអ្នកខ្លះគាត់រវល់អីចឹងណាបាទហ្នឹងគឺជានៃបដិសេធហើយយើងបន្ថែមគេហៅថាគំនិតមួយដើម្បីឲ្យដឹងជាក់ស្ដែងថាវាមិនមែនចឹងទេចឹងនៃបដិសេធរបស់យើងគឺយើងថែមពីងហ្នឹងដើម្បីឲ្យវាសង្កត់ធ្ងន់បាទ OK តោះឥឡូវយើងមើលទាក់ទងជាមួយនឹងអនុវត្តយើងម្ដងអញ្ចឹងអ្នកនេះទាក់ទងជាមួយនឹងអនុវត្តបើយើងយល់ពីអានេះហើយយើងអាចធ្វើបានទេគ្រាន់តែយើងថែមអត្ថន័យពិតឲ្យវាមានន័យស៊ីជម្រៅតិចទៅឬក៏បន្ថែមពាក្យដែលមានន័យស្ដាប់បានឲ្យស៊ីជាមួយនឹងពាក្យដែលគេឲ្យនឹងមកយើងអាចដាក់ទៅការដែរអញ្ចឹងសរុបរួមទាក់ទងជាមួយនឹងពីងរបស់យើងគឺថ្នាក់ពាក្យរបស់វាជាកូនកិរិយាហើយជាទូទៅគឺយើងប្រើជាពីខាងមុខមីឬក៏ពុកហ្នឹងហើយប្រើទៅមុខពីរហ្នឹងហើយហើយយើងប្រើដើម្បីសង្កត់ន័យហើយជាទូទៅគឺយើងប្រើពីងហ្នឹងគឺដើម្បីផ្លាស់ប្ដូរន័យណាហើយយើងបញ្យល់ពីន័យបដិសេធហ្នឹងឲ្យវាមានន័យផ្សេងមួយទៀតឲ្យអ្នកដទៃដែលគេបាននិយាយហ្នឹងឃើញពីភាពខុសគ្នាពិតប្រាកដមែនភាពបដិសេធរបស់យើងពិតប្រាកដមែនតោះឥឡូវយើងទៅមើលលៀនអ៊ីលៀននៅក្នុងប្រយោគទី1ជាមុនសិនបាទយើងមើលទី1មុនសិនណា OK អញ្ចឹងទី1របស់យើងអាក្នុងនេះជាប្រភេទសន្ទនាអញ្ចឹងមាន A មាន B បាទអញ្ចឹងគេឲ្យតែ A អញ្ចឹងយើងធ្វើរកពាក្យ B ហើយយើងយកពីងនេះទៅប្រើបាទអញ្ចឹងតោះឥឡូវយើងទៅមើលឧទាហរណ៍ទី1ឧទាហរណ៍ទី1គេនិយាយថា咱们明天下午2点去看电影បាទ咱们នឹងពួកយើងថ្ងៃស្អែករសៀលបាទម៉ោង2ទៅមើលកុនបាទម៉ាខឺមេកៅស៊ូនីម៉ាម៉ាខឺហ្នឹងបានន័យថាម៉ាកឬក៏ឈ្មោះរបស់គេហ្នឹងគេបកអីណាអញ្ចឹងម៉ាកហ្នឹងមិនបានប្រាប់អ្នកទេឬថ្ងៃស្អែកម៉ោង2ពួកយើងទៅមើលកុនបាទថ្ងៃស្អែកពេលសៀលម៉ោង2ពួកយើងទៅមើលកុនម៉ាកមិនបានប្រាប់អ្នកទេឬចឹងយើងធ្វើម៉េចដើម្បីឲ្យវាមានន័យគ្រប់គ្រាន់ដោយយើងប្រើពីងជាមួយមើលយើងមានកំណត់អី老师我 តោះសាកល្បងមក 咱们明天下午2点去看电影。马克没告诉你吗？B，他并没告诉我。他并没告诉我。OK 好的很好ចឹងគ្នាយើងផ្សេងទៀតមើលសេមេឬក៏អ៊ីខាអីមានកំណត់អីផ្សេងមានទេបងសេមេអ៊ីខា有没有啊？没有老师。没有。我也没有，老师。我也没有。 老师សុំសួរពាក្យមួយមក បាទ 将来ហើយនិង未来ហ្នឹងដូចគ្នាទៅហើយ អីគេមួយវៃឡាយអូន 将来 ជាងឡាយនិងវៃឡាយបាទហ្នឹងហើយដូចគ្នាដូចគ្នាដែរ យើងប្រើពេលណាក៏បានតែអត់មានកន្លែងខុសគ្នា 老师 ណោះ បាទបាទដូចគ្នា OK 老师មួយទៀតកន្លែងហ្នឹងគេឧទាហរណ៍ទី3អាចុងក្រោយ បាទបាទ 每一个人អាហ្នឹងខ្ញុំដាក់每个人每个人ដូចតែគ្នាដែរអត់ទេ 老师 កន្លែងឧទាហរណ៍លើ ណា 3 អូ ទៅតើអាហ្នឹង每一个人នេះយើងដាក់每个人បានដែរ 每一个人ហើយនឹង每个人តាមពិត ខ្ញុំដូចខ្ញុំអត់សូវឃើញគេប្រើ每一个人 បាទន័យវាតែមួយឯងប៉ុន្តែពិសេសត្រង់ថាចេះមួយគឺយើងដាក់ក៏បានអត់ក៏បានដែរគេចង់ន័យបញ្ជាក់អញ្ចឹងណាបាទប៉ុន្តែបើពីរឡើងត្រូវដាក់ពីរឡើងត្រូវដាក់យើងនិយាយថាម៉េចបើពីរឡើង 两个人老师 បាទ两个人អញ្ចឹងចំពោះលេខ1គឺយើងមិនដាក់ក៏គេមានន័យថាមួយដែរក៏គេបញ្ជាក់ថាមានន័យមួយដែរប៉ុន្តែបើសិនជាចាប់ពី2ឡើងទៅត្រូវតែបង្ហាញគេអញ្ចឹងណាបងប្អូនដូចថា一本书បាទ一本书អញ្ចឹងសៀវភៅមួយក្បាលប៉ុន្តែដល់ពេលយើងមានពាក្យផ្សេងមួយទៀតគឺយើងអត់ចាំបាច់ត្រូវប្រើ一ក្បាលនេះយើងប្រើ本书មកគឺដឹងអាន័យសៀវភៅមួយក្បាលតែពេលយើងនិយាយចាប់ពី2ក្បាលឡើងទៅយើងត្រូវ兩本書三本書四本書អញ្ចឹងណាចឹងបើត្រឹមលេខចំនួន1គឺយើងមិនបាច់ដាក់លេខក៏បានដែរតើនិយាយណា 段老师 OK មកមានអឺមិញអ៊ីខាងហើយនឹងស៊ីមេតអត់មានទេណាបង 没有了。 没有老师ចុះឥឡូវឧទាហរណ៍ដល់老师ដូចឧទាហរណ៍老师ចង់បន្ថែមតិចទៀតតាមពិតបាទបាទ switching មានន័យគ្រប់គ្រាន់តែតែ老师ចង់បន្ថែមឲ្យវាវែងតិចទៀតឥឡូវ老师ចង់និយាយចេះមើលអ៊ីខាងដល់老师ចង់និយាយថាគាត់មិនបានប្រាប់ខ្ញុំរឿងមួយនេះទេគាត់មិនបានប្រាប់ខ្ញុំរឿងមួយនេះទេយើងថាម៉េចគាត់មិនបានប្រាប់ខ្ញុំរឿងមួយនេះទេ សូមគិតតិចសិនលោកស្រី OK មកជួយគ្នាមើលស៊ីមេតជួយគ្នាមើលឥឡូវស៊ីមេតថាម៉េចឥឡូវខាងកូរ៉ូនឹកដែរដល់ 这个事他并没告诉我，这个是他并没告诉我，他并没告诉我 这这岁老师 អាហ្នឹងបើសិនយើងអត់ដឹងយើងអាចប្រើបានណាប៉ុន្តែបើយើងប្រើឲ្យត្រូវតាមអឺក្បួនរបស់វាគឺយើងប្រើពាក្យជានណាប៉ុន្តែបើយើងប្រើកក៏វាខុសដែរសារតែពាក្យកហ្នឹងគឺយើងប្រើបានគ្រប់ចំនួនរដ្ឋទាំងអស់ ต้องប្រើជានវិញ老师 បាទប្រើជានវាចំនឹងរឿងរ៉ាវតែម្ដងតែបើយើងប្រើកក៏មិនខុសដែរណា OK ដោយសារពាក្យកហ្នឹងវាប្រើបានគ្រប់ចំនួនរដ្ឋទាំងអស់ណា 老师 ចឹងចំនួនរាប់បើយើងនិយាយទៅវាមានច្រើនណាស់បាទមានរាប់មិនអស់យរមបាទតោះពីខាងរកឃើញនៅបង 老师ប្រាប់អីគេ老师 គាត់មិនបានពាក្យស៊ូពាក្យប្រាប់ហ្នឹងយើងនិយាយថាម៉េច告诉告诉 告诉。បាទ告 អឺមុនហ្នឹងគាត់មិនបានប្រាប់ខ្ញុំពីរឿងនេះទេ老師 បាទគាត់មិនបានប្រាប់ខ្ញុំរឿងមួយនេះទេ អឺថា គាត់ថាអីគេទៀតអូនថាឲ្យចូលដល់តួឯងយើងមក ហ្នឹងហើយ老師យប់ ថា ថា ពីង អឺថាពីង បាទថាពីងអីទៀតអូន ថាពីងកៅអឺថាពីងកៅស៊ូអឺ អេចប់បន្ទាប់ពីងយើងត្រូវប្រើពាក្យបដិសេធដល់ អឺថាពីងពុអឺពុកៅស៊ូ អត់ពួកអី ម៉ៃ ខាងលើទៀតខាងលើគេប្រើម៉ៃយើងប្រើម៉ៃដែរអូន អស៊ូ老師 បាទ ថាថាពីងអឺថាពីងមីកៅស៊ូអឺជានស៊ឺ កៅស៊ូវជជា វវជានស៊ឺ បាទមើលម្ដងទៀតលះតិចមើលតោះ ថាពីងអឺថាពីងមីកៅស៊ូអឺ这件事 បាទ这件事បាទ他并没告诉我这件事បាទឬក៏យើងដាក់ថាម៉ាខក៏បានដែរហ្នឹងយើងនិយាយឈ្មោះគាត់មកក៏បានដែរណា OK អាហ្នឹងដូចតែបាសស៊ីឈិញដែរទេគាត់ថាលឺប្របែកបន្ថែមតិចទៀតឲ្យគ្នាយើងបានបង្កើតគំនិតលើសនឹងតិចចឹងណាបាទឥឡូវយើងមើលចំណុចទី2 បើ បាទ សំខាន់ មក អឺ មកមក ពាក្យជាជាសឺហ្នឹងយើងប្រើខាងក្រោយវិញឯងឡាសឺមិនប្រើខាងមុខអីចឹងហ៎ អឺខាងមុខក៏បានខាងក្រោយក៏បានមកអត់ខុសទេ ចឹងបានដូចគ្នាឡាសឺ បាទបាទយើងអាចយកបានយើងទទួលគេថានៃស្ដាប់បានណា សឺឡាសឺ តោះឥឡូវយើងមើលទី2តកតងជាមួយនឹងអឺសន្ទនាដដែលអញ្ចឹងគេឲ្យយើងរក B ប៉ុន្តែគេឲ្យ A មកយើងបាទ不管是冬天还是夏天我都习惯在早上锻炼身体មិនខ្វល់ថារដូវរងាឬក៏រដូវក្តៅខ្ញុំបាទសុទ្ធតែមានទម្លាប់ហាត់ប្រាណដើម្បីសុខភាពនៅពេលព្រឹក ចឹងយើងដាក់អីគេយើងដាក់ថាចុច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 ពីងចុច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 ចឹងនេះជាប្រភេទ A B ចឹងបានន័យថាខាងលើគឺជាគំនិតរបស់មនុស្សម្នាក់ខាងក្រោមគឺជាពាក្យរបស់មនុស្សម្នាក់ទៀតណាយើងអាចយកពាក្យពីរហ្នឹងតគ្នាបានគឺបានន័យថាឆ្លើយឆ្លងគ្នាតោះមិនថារដូវរងាឬក៏រដូវក្តៅខ្ញុំ 是我。 បាទបាទដោះជឿឈិញ 不管是冬天还是夏天，我都习惯在早上锻炼身体。B，嗯，你跟我不一样的，我并没有这个习惯。你跟我不一样的អីទៀតអូន 我并没有这个习惯。我并没有这个习惯。OK，很好បងតោះស៊ីមេតហើយនឹងอีกខាងមានគំនិតអីអឺផ្សេងអត់បង អត់នឹកអត់ឃើញឡាសឺ រស់នៅឃើញอีกខាងមានទេបង អត់ដែរ老師 ឥឡូវថាលាស៊ឺឲ្យជាគំនិតមួយឥឡូវអឺអឺតាមមិនស្រួលអឺចេះអត់ថលស៊ឺយ៉ាងនិយាយថាទម្លាប់មួយនេះមិនងាយស្រួលទេអ្នកពិតជាពូកែតោះ ទម្លាប់មួយនេះមិនងាយស្រួលទេ អ្នកពិតជាពូកែ ទម្លាប់មួយនេះមិនងាយស្រួលទេ អ្នកពិតជាពូកែទាំងអ៊ីខាងទាំងស៊ីមេតជួយឆ្លើយគ្នាណាអញ្ចឹងឥឡូវតពេល3នាទីទេណាអញ្ចឹងមកវឺតវឺតមកបងប្អូនសល់មួយលំហាត់ទៀត គឺឆ្លើយដែរមក អេសុំជប់ឲ្យស៊ីមេតសិនដោយសារតែយើងឆ្លើយរួចតោះអ៊ីខាងស៊ីមេតម្ដងទៀតណាទម្លាប់មួយនេះទម្លាប់មួយនេះមិនងាយស្រួលទេ អ្នកពិតជាពូកែអ្នកពិតជាអស្ចារ្យអ្នកពិតជាតស៊ូចឹងទៅមកស៊ីមេតមក 老师ទម្លាប់មួយនេះពិតជាមិនងាយស្រួលទេ បាទទម្លាប់មួយនេះថាម៉េច 这个习惯 អឺ 并不容易的 បាទ 你真的不该强 កែហើយលីហាយក៏បានបងលីហាយមកនេះចិនលី 你 ហាយ 真的厉害 អឺ OK តែអ៊ីខាងបង ចាំតិចលើស៊ី បាទបាទបាទ 这个习惯អឺមិញមិនងាយស្រួលលើស៊ី បាទមិនងាយស្រួលទេបាទ មិនងាយស្រួលយើងថាម៉េចលើស៊ីពូអីគេ មិន លើស៊ី ងាយស្រួល 不容易 并不容易 មកបង ស៊ឺលើស៊ី បាទបាទ 这个习惯并不容易你真的厉害 厉害 បាទ 你真厉害 厉害 បាទ OK បងអត់តាមកឥឡូវយើងមើលចុងក្រោយបាទនាទីសល់មិន1នាទីកន្លះទៀតទេអញ្ចឹងគេថា我跟你的学习方法差不多អ្នកឯងនិងខ្ញុំវិធីសាស្ត្ររៀនសូត្រប្រហែលគ្នាបាទនេះ为什么我的汉语水平没有提高呢ហេតុអីបានជាកម្រិតភាសាចិនរបស់ខ្ញុំបានមានការរីកចម្រើនអញ្ចឹងមកយើងមានកំណត់អីអត់ 是我。 តោះបងតោះបង 我跟你的学习方法差不多，为什么我的汉语水平没有提高呢？B，对我来说，你的方法并不完全对。并不完全对 是的， មានន័យម៉េច វិធីសាស្ត្ររបស់អ្នកហ្នឹងវាអត់ត្រូវទាំងស្រុងណា OK 好的很好那ស៊ីមេតហើយនឹងអ៊ីខាងស៊ីមេតមានទេបង លើស៊ីជួយឲ្យជាខ្មែរ OK ឥឡូវលសិយើងទៅសម1នាទីអញ្ចឹងចាំអឺបើសិនជាយើងធ្វើអត់ទាន់ស៊ីមេតទាំងអ៊ីខាងត្រូវដាក់ឲ្យលសិក្នុងក្រុមក៏បានណាអញ្ចឹងលសិចង់និយាយចេះប្រហែលជាវិធីសាស្ត្រមួយនេះអឺមិនស័ក្តិសមនឹងអ្នកប្រហែលជាវិធីសាស្ត្រមួយនេះមិនស័ក្តិសមនឹងអ្នកមកត្រីមេត